សូមជូនរឿងរាជនីសំលេងភាគទី11វគ្គទី4រាត្រីភ្លៀងធ្លាក់ស្រាប់តែរដ្ឋីក្រឡេកឃើញរួយតូចមួយប្រកាសស្លាប់នៅក្នុងចានមហោបមាននោះភ្ញាក់ព្រឺតអង្គុយសម្លឹងសាច់ក្នុងចានយូនណាស់ឃើញរួយស្លាប់ដល់ទៅពីរអ្នកកំឡោះហៅអ្នកបំរើអំបាញ់មិញមកភ្លាមឯងយកមហោបនេះមកពីណាបាទលើកមកពីក្រោយកំឡោះក្របួចកអាវជាប់ប្រាប់អញមើលឯងធ្វើនេះក្នុងបំណងអ្វីទេអ្នកប្រុសខ្ញុំមិនយល់ទេមានរឿងអីទឹកមុខគេគ្មានតក់ស្លុតទេគ្រាន់តែមើងម៉ាត់មិនយល់រឿងកំឡោះលែងដៃស្ទុះងើបទៅកន្លែងចុងភៅខាងក្រោយស្រាប់តែឃើញស្រមោលមួយស្ទុះរត់តាមទ្វារក្រោយមាននោះប្រហាសណាស់លោតតែពីរដងតន់ស្រាច់កំឡោះលោតរំលងក្បាលជន់នោះរួចវត់មួយជើងចំគោលធ្គាមដួលប្រកាច់ក្បែរទ្វារមាននោះក្របួចកអាវវាជាប់ព្រោះស្គាល់ថាជាចុងភៅប្រចាំរាំងកសាអ្នកកំឡោះខំថ្មិញអ្នកណាបញ្ជាឲ្យឯងលាយថ្នាំបំពុលក្នុងម្ហូបអញទេខ្ញុំអត់ដឹងអីទេអ្នកប្រុសអត់ដឹងហ៎ផាំងផាំងពីដៃបាក់ថ្មិញអស់ពីជន់នោះរើកញ្ជ្រោលកំឡោះថែមពីជើងទៀតដួលព្រោះមួយកន្លែងបើអត់ហេតុអីក៏ឯងរត់ខ្ញុំជាអ្នកធ្វើម្ហូបខ្លាចមានរឿងដល់ខ្លួនបើឯងមិនបានធ្វើចាំបាច់ខ្លាចធ្វើអីមាននប់កាច់ដៃវាទៅក្រោយហូតកំភ្លើងក្លេះភ្ជុងចំសៀតផ្កាប្រាប់ឲ្យត្រង់មកមើលបើចង់រស់កំឡោះដាក់មួយកំភ្លើងបៃឈាមក្បាលហូរស្រោចមុខវាធ្ងោអុយយើងរាប់ដល់3បើគ្មានចម្លើយយើងឈប់សួរស្រួលទៀតហើយណាបាទគេជួលខ្ញុំទេអ្នកប្រុសអ្នកណាជួលបាទស្រីម្នាក់ខ្ញុំអត់ស្គាល់ទេគេយកប្រាក់មកឲ្យខ្ញុំមុន100ដុល្លារហើយគេឲ្យថ្នាំមួយកញ្ចប់នេះលាយម្ហូបឲ្យអ្នកប្រុសបើអ្នកប្រុសស្លាប់ទើបគេឲ្យខ្ញុំ100ដុល្លារទៀត200ដុល្លារចង់ប្រមាថជីវិតយើងផងកំឡោះក្របួចកអាវនាំចេញតាមទ្វារក្រោយយកទៅទីស្នាក់ការក្រុមប៉ូលីសមានភ័ស្តុតាងគ្រប់គ្រាន់ពងចង់ធ្វើឃាតអ្នកដោយគ្រឿងពុលរដ្ឋីសួររកអ្នកផ្ដើមគំនិតមិនឃើញព្រោះវាមិនស្គាល់ដែររដ្ឋីឲ្យគេដាក់គុកជន់ក្បាលខូចមួយអន់លើកំឡោះច្រែងហៅបើដើរយឺតៗកាត់ស្ពានថ្មទៅឈរក្បែរសសរដងគោមដោយអារម្មណ៍ស្ងប់ស្ងៀមហាក់កំពុងរាវរកការពិតអ្វីមួយសត្រូវអ្នកមានច្រើនព្រោះអ្នកធ្លាប់បង្ក្រាបជនពេលច្រើនណាស់ធ្លាប់កកោគ្រប់ទិសទីដោយទិសភ្នែកតែហេតុអ្វីក៏ពួកវាទើបនឹងចាប់ផ្ដើមទិញជីវិតអ្នកតើស្រីនោះជាសត្រូវប្រភេទណារដ្ឋីលែងទុកចិត្តអ្នកណាទាំងអស់អ្នកទៅបាយនៅផ្ទះនានការហូតតែផ្ទះខ្លួនឯងក៏មិនហូបដែរយប់នេះមាននប់ត្រឡប់មកពីផ្ទះនានការវិញចូលសំងំក្នុងបណ្ណាល័យសៀវភៅក្នុងគ្រួសារមុខស្រពូនកាន់រូបថតដែលទើបនឹងរើឃើញដោយចៃដន្យ
មកផ្អៀងផ្អងមើលដោយយកចិត្តទុកដាក់រូបថតនោះមានក្រដាស់ឡើងក្រហមប្រហែលជារូបថតច្រើនឆ្នាំហើយរដ្ឋីលើកមើលតួអក្សរដែលចារក្រោយក្នុងរូបថតយ៉ាងយកចិត្តទុកដាក់រួចញាត់ក្នុងហោប៉ៅញញឹមស្ងួតម្នាក់ឯងអ្នកជាមនុស្សឆ្លាតវៃណាស់គំនិតប្រតកម្មហើយធ្វើអ្វីតែងតែលើគេរហូតពាក្យថាចាញ់មិនចង់លឺតលតែសោះវគ្គទី5ភ្នោស្នេហាម៉ោង5ល្ងាចអាកាសធាតុត្រជាក់ល្អណាស់រដ្ឋីបណ្ដើរនិនការកាត់ផ្លូវតូចមួយទៅឈរលំហែខ្លួនលើស្ពានដែកគៀគៀកស្មាគ្នាញញឹមជានិច្ចសក់នាងផាត់រវិចរវិចពេញផ្ទៃមុខរដ្ឋីដោះអាវក្រៅរបស់គេគ្របលើស្មាគូស្នាយរួចជ្រងសក់ឲ្យនាងជំនួដងស្ទឹងត្រជាក់ល្អណាស់មែនទេអូនដូចជំនួនៅប៉ារីសអញ្ចឹងទីនេះជាស្ទឹងកំណត់ស្នាយយើងដល់ពេលរៀបការរួចបងនឹងនាំអូនមកថតនៅទីនេះទុកជាអនុស្សាវរីយ៍ចែកកូនយើងមើលណាកាលណាមិនតន់ការគេអត់ថតរូបទុកមុនទេខ្លាចបែកគ្នាណាអូនអីក៏ឈានដល់កូនចៅឯណាភ្លាមទៅហើយយុវៈកំឡោះសើចខឹកអោបនាងជាប់បំរុងថើបតែនឹកឃើញតនក៏លែងដៃវិញវិះផ្លេចស្មានតែផ្ទះខ្លួនឯងមាណវីព្រិចភ្នែកញាប់ណាស់ព្រោះអៀនពេកនាងងាកលួចមើលតែអ្នកដំណើរជាច្រើនដែលនាំគ្នាងាកមើលតែគេទាំងពីរកំឡោះកេះនាងនាំគ្នាដើរទៅមុខទៀតដើរដល់ពាក់កណ្ដាលស្ពានគេអង្គុយលេងលើបង្កាន់ដៃរើសគ្រោះមួយដៃបោះលេងដុំគ្រោះធ្លាក់ក្នុងទឹកលិចស្រពបាត់ស្រមោលនាងកាញញឹមបងអបសក់ខ្លាំងណាស់អូនដឹងទេបងកំពុងយកដុំគ្រោះតូចមួយសោះឲ្យវាវាស់ស្ទង់ជម្រៅទឹកស្ទឹងណាអូនអ្វីក៏ដោយវាមិនមែនថត់នៅជាអាចកំបាំងរហូតនោះទេចំណែកអ្នកព្យាបាទស្នេហាយើងក៏គង់តែវិនិច្ឆ័យដែរអូនចាំតែមើលចុះភ្លេចខ្លួនម៉ោង 6:07 ហើយគេនៅតែសាសងគ្នាលោកលឿនស្ពានដៃឆាប់ស្ងាត់ណាស់ព្រោះវាតូចហើយចង្អៀតពេលយប់គេច្រើនធ្វើដំណើរតាមស្ពានថ្មីវិញខណៈនោះឡានពីរបើកពីចុងស្ពានមកខាងម្នាក់មកគៀប្រធាននិងនិនការចំកណ្ដាលតែម្ដងបើអ្នកខ្លួនមួយគ្មានបញ្ហាទេតែជាប់សង្សារកំឡោះរហ័សដៃលើកនាងឲ្យតង់បង្កាន់ដៃស្ពានឯអ្នកវិញលោតប៉ុន្មានត្រឡប់ទុំពីលើក្បាលឡានពួកវាតែម្ដងសុទ្ធតែជើងអ្នកលេងថៃអត់ចេះខ្មែរច្បាស់ទេឆាកប្រយុទ្ធនៅលើដំបូលឡានផ្ទុះឡើងគូឲ្យតក់ស្លុតនាងកាបែកញើសជោកតង់បង្កាន់ដៃជាប់តាមើលសង្សារទាំងភ័យព្រួយពួកវាបើកឡានក្រឡុកបំរុងឲ្យធ្លាក់រធីតែមាណពតង់ដំបូលជាប់ឲ្យក្រវីស្រាច់ចិត្តក្រឡុកចុះឡើងពួកវាជល់គ្នាឯងព្រោះស្ពានវាតូចពេករដ្ឋីបានឱកាសដាល់បែកកញ្ចក់ឡានប្រើខ្ចាយពេញមុខអាអ្នកបើកឈាមរហាមឡានឈប់ងក់ទៅមុខលែងកើតពួកវាហក់ចុះស្រោមកពាត់វាយរដ្ឋីមិនមែនជើងអន់ទេម្ដងនេះវាហ៊ានឆ្លងដែនគឺសុទ្ធតែជើងខ្លាំងហេតុនេះអ្នកកំឡោះត្រូវតែទប់ទល់យ៉ាងអស់ពីសមត្ថភាពអាមួយមេគេមានសន្ទុះជើងមិនចាញ់រដ្ឋីទេចំណុចដែលមាណពមិនដឹង
គឺបាត់ស្បែកជើងស្ដាំវាបង្កប់ដៃគោលយ៉ាងមុតស្រួចវាឈរឱបដៃមើលគ្នាវាអត់ចូលប្រយុទ្ធទេចាំដល់មានចំណុចពិសេសដែលវាណាត់គ្នាឲ្យព្រួតគ្នាចូលម្ដង6នាក់ខ្ទាស់ចំហររដ្ឋីពីមុខពីក្រោយជាប់គ្រាន់តែដល់ពេលវេលាភ្លាមវាហក់ធាក់ជើងពីចំកណ្ដាលមុខរដ្ឋីទោះយ៉ាងណាក៏រដ្ឋីនៅតែរហ័សដោយផ្លេកបន្ទោដែរតាត់សន្ធប់អាមួយចំពីមុខផាំងឱនផ្លេតបងវិលកែងដៃទៅរកអាមួយមេធំនោះមាននប់តាត់ចំកណ្ដាលមុខវាមុនតែវាក៏តាត់ចំរដ្ឋីដែរប៉ាំងអឹកបែកមុខប៉ាំងទៅម្ខាងសន្លប់ស្ដូឯអ្នកកំឡោះវិញត្រូវមួយជើងត្រៀត3ជំហានរយះស្មាឈាមហូរជោកមួយរំពេចដែរនិនការស្រែកចៃគ្នាវាម្នាក់ស្ទុះមករចាប់នាងក្រមុំបំរុងកំញាញរដ្ឋីតែរដ្ឋីក្តោបស្មាជាប់ខំមាត់ហក់ធ្លោដោយខ្លាសង្គ្រប់ចំណីព្រោះកំហឹងដល់កវាត្រូវមួយជើងផ្ងាក្រោយមាននប់ឆក់ដៃនិនការឲ្យមកឈរអែបអ្នកវិញថារិនបាត់រដ្ឋីយូជីម៉ូតូតាមឡើងដល់ចុងស្ពានស្រាប់តែឃើញឆាកប្រយុទ្ធនៅកណ្ដាលស្ពានថារិនស្រែកបងធីគេបើកម៉ូតូសម្រុកកន្លែងកើតហេតុគ្នាវា4នាក់ហក់មកពាំងផ្លូវថារិនរដ្ឋីរវល់តែនឹងផាំងពួកវាចាក់ចំនិនការអ្នកកំឡោះសុកចិត្តទាញសងសាផ្ដួលយកខ្លួនរងចំនួននាងកំបិតស្នៀតចាក់ចំជើងគេមួយកំបិតទៀតអាមួយនោះជើងឆាតក្រាន់បាប្រហែលជាបងធំគេដែរហើយហក់ធាក់ផ្ដួលរដ្ឋីតែម្ដងកំឡោះទប់ខ្លួនមិនឈ្នះប៉ាងហួសស្ពានធ្លាក់ប្រងទៅក្នុងទឹកលិចស្រឹបចំពេលមានុបត្រូវរបស់ដៃជើងផងហើយលែងរួចឈាមដាបជាប់លើស្ពានគឺជាឆាកប្រយុទ្ធស្លាប់រស់រដ្ឋីលិចបាត់ទៅក្នុងទឹកស្ទឹងនិនការស្រែកភ្លាត់សំឡេងបំរងហក់តាមសង្សារតែថារិនរត់មកចាប់ជាប់កំភៃពេកនិនការលងទឹកម្ដងពីរនាក់តើអ្នកណាជួយអ្នកណាអ្នកលេងពីរនាក់ទាត់សម្រុកមករថារិនម្ដងគេជាអធិការក្រុមសម្ងាត់រវីរវៃណាខ្លាចផ្អើលដល់ក្រុមភ្នាក់ងារពួកអ្នកលេងប្រញាប់នាំគ្នាបើកឡានរត់គេចអស់និនការយំសរសឹកតោងដៃថារិនបងរិនជួយបងធីផងអ្នកដំណើរនាំគ្នាមកសួរហេតុផលនិនការរវល់តែយំទំរំសួរដឹងសាច់រឿងថារិនហក់ចុះស្រង់រដ្ឋីតែទឹកគួចខ្លាំងពេករោគមិនឃើញសោះរឿងរ៉ាវនេះលេចលឺដល់គ្រួសាររដ្ឋីព្រោះមានអ្នកស្គាល់ឈ្មោះគ្រាន់តែឮថាកូនលោកកហបដីមីនីធ្លាក់ទឹកមានអ្នកទៅរាយការណ៍បាត់លោកមីនីភ័យលួចប្រលឹងចំកូនសំណប់ចិត្តពេលខឹងចេះតែជេរស្ដីពេលមានគ្រោះថ្នាក់ភ័យតក់ស្លុតណាស់នាំគ្នាមកឡានមកកន្លែងកើតហេតុឃើញនិនការអ្នកស្រីខឹងឆេវដោយសារតែនឹងឯងហ្នឹងបានជាកូនយើងមានគ្រោះថ្នាក់នាងល្អយំសរសឹកមិនតបទេថារិនលោកមាត់នាងអត់ដឹងអីទេកុំនិយាយអាងតែអណ្ដាតអត់ឆ្អឹងអ្នកស្រីបើធីមិនមករោនាងនេះទេធ្វើម៉េចនឹងជួបរឿងនេះលោកមីនាតអត់រវល់នឹងនិនការទេភ័យស្ទុះស្ទាឲ្យគេចុះហែលរាវរកកូនតែគ្មានលទ្ធផលទេភ័យនឹងកូនពេកលោកសន្លប់បាត់មាត់បាត់កអ្នកស្រីធីរីប្រញាប់គ្រាប្តីដាក់ឡាន
ស្ទឹងសង្កែធំណាស់ដែររៀបរកមនុស្សម្នាក់ពុំមែនជាការងាយស្រួលទេរតនិនធ្លាប់តែច្រណែននឹងបងប្រុសពេលមានរឿងនេះក៏ស្ទុះស្ទាដែរមួយទឹកខ្លួនឯងទៀតឲ្យច្បាស់តែរកមិនឃើញថារិនលួងលោមនិនការនាំទៅផ្ទះសិនព្រោះយប់ក៏ជ្រៅពួកគេខំរកអស់សមត្ថភាពហើយរតនិនលួចមើលនិនការរួចមើលថារិនទាំងមិនអស់ចិត្តច្រណែននឹងថារិនដែលបានស្និទ្ធស្នាលនឹងនិនការគេតាមមើលនាងមិនដាក់ភ្នែក3ថ្ងៃកន្លងផុតគេស្រង់បានសាកសពមួយហើមនៅទំនប់សាលាតាអនលោកមីនាតសន្លប់បាត់មាត់រតនិនមុខជូរហួញអ្នកស្រីយំរៀបរាប់អ្វីអ្វីជាក្តីអស់សង្ឃឹមសម្រាប់គ្រួសារនេះនិនការយំបោកខ្លួនអានាទៅពាក្យសន្យាដងស្ទឹងសង្កែពេលនេះអ្នកលៀបយកក្តីស្នេហ៍ស្មោះរបស់ខ្ញុំទៅបាត់ហើយចិនដានឹងថារិនព្យាយាមលួងលោមនាងឲ្យបានរសាយទុក្ខរដ្ឋាបានទទួលដំណឹងអកុសលនេះនាំភរិយាមកចូលរួមធ្វើបុណ្យឲ្យប្អូនទាំងក្រៀមក្រំគេស្រក់ទឹកភ្នែកមុខរូបថតប្អូនប្រុសដែលញញឹមយ៉ាងស្រស់ជានិច្ចរដ្ឋីប្អូនជាអ្នកពូកែល្បិចហក់លោតទីបំផុតប្អូនស្លាប់ដោយសារតែដំរេះរបស់ខ្លួនឯងទៅវិញរីណាក៏សោកស្ដាយប្អូនថ្លៃដែលមានសន្តានចិត្តចេះជួយទុកធរៈបងប្អូននាងដកដង្ហើមធំពិធីបុណ្យសពរួចរាល់7ថ្ងៃ7យប់លោកមេនីធ្លាក់ខ្លួនឈឺរដ្ឋាពិបាកចិត្តត្រូវនៅជួយមើលថែឪពុកសិនរីណាមានទម្ងន់មួយខែនាងចាញ់កូនធ្វើអ្វីមិនបានពេញលេញទេរដ្ឋាឥឡូវនេះចេះស្រឡាញ់ប្រពន្ធហើយគេងើបមុខសំឡឹងភរិយាអូនតកេងទៅព្រោះអូនមិនសូវញ៉ាំអីបានក្រែងអស់កម្លាំងណាទុកបងមើលប៉ាបានហើយអ្នកស្រីធីរីរវល់ទៅតាមពេទ្យមកភ្ជួរសេរ៉ូមទាំងយប់រតនិនដូចជាមិនសូវខ្វាយខ្វល់នឹងឪពុកឈឺទេគេនៅតែចូលចិត្តរឿងសប្បាយអត់ពីរដ្ឋីគេខ្លាយទៅជាអ្នកគ្រប់គ្រងគ្រប់ទីកន្លែងរត់តែភ្លើតភ្លឿនឡើងនៅលើស្ពានដែករៀងរាល់ល្ងាចគេឃើញស្រីស្រស់តងវងម្នាក់ទៅឈរសម្លក់សម្លឹងទឹកស្ទឹងហាក់ចង់រាវរកប្រស្នៃរបស់នាងក្នុងជំរឿនៃបាតស្ទឹងតើនាងបានឃើញអ្វីខ្លះក្រៅពីទឹកភ្នែករបស់នាងនាងការពាក់អាវសក្បោះជាសញ្ញាកាន់ទុកទឹកមុខស្រពោនសម្រស់នាងបរិសុទ្ធណាស់ជាអរគេដេខ្វះពុំអ្នកបណ្ដាច់ខ្លួនខ្វះភាពសង្ឃឹមធីតាដកដង្ហើមធំងាកមុខសន្សឹមសន្សឹមថារិននិងចិន្តាឈប់មកតោចាំនាងឯចុងស្ពានស្រីមិនចង់ឈានជើងចេញពីទីនេះទេតែខ្លាចយប់ជ្រុលថារិនវាចាតិចតិចនិនការក្នុងលោកនេះគ្មានអ្វីជាទៀងទាត់អត់ពីបងធីទៅសល់បងនិងចិន្តាដែលនឹងរក្សាគ្រប់គ្រងអូនដូចជាប្អូនបង្កើតអូនរក្សាសុខភាពខ្លួនឯងខ្លះទៅស្រីស្រស់ខ្ទប់មុខជុំបើគេលួងលោមណាស់នាងរឹតតែនឹកឃើញដល់សង្សារទ្វារឡើងរត់និននៅស្ដាយសម្រស់នានកានណាស់គេតាមស៊ើបរកផ្ទះតែមិនទាន់រកឃើញ3ខែកន្លងទៅយ៉ាងឆាប់រហ័សចិត្តដល់បុណ្យខួប100ថ្ងៃរបស់រដ្ឋីហើយក្តីអស់សង្ឃឹមរបស់នានកាប្រៀបដូចជាស្រទាប់ផ្កាអរគេដេ
ដែលរុះរយចាក់តងនាងតែងអង្គុយដេញផ្ចាណូម្នាក់ឯងជារៀងរាល់រាត្រីដើម្បីបំបត្តិទុកកង្វល់រដូវផ្ការយហើយតែងរិចវិញតែផ្កាអរកេដេពណ៌សមួយតងនេះរួយហើយមិនរិចវិញទេនាងស្រពូនជានិច្ចកាលជំងឺលោកមីនៀតពុំបានធូរស្បើយទេតែរដ្ឋាពុំអាចចោលការងារឲ្យភ្នំពេញបានក្នុងនេតិជាប្រធានធំគេក៏បានវិលទៅភ្នំពេញជាមួយភរិយាវិញនៅតែអ្នកស្រីធីរីមើលថែទាំលោកនៀតមនុស្សម្នាក់ម្នាក់ក្នុងលោកគួរតែហៅថាមនុស្សលោកពេញទើបត្រូវជំងឺលោកមីនៀតធ្ងន់ធ្ងរជាលំដាប់យប់នេះលោកស្រីពុំដឹងមានការទៅណាទេម៉ោង7យប់ទៅហើយពុំតាន់មកដល់ផ្ទះទ្វារបន្ទប់លោកមីនិតរបើកលិចរូបរត់និនក្នុងសភាពដូចជើងអ្នកលេងឲ្យសុទ្ធតែចងជាយទាញកៅអីអង្គុយក្បែរឪពុកម៉េចប៉ាបានស្រួលខ្លះទេលោកខំបើកភ្នែកយឺតយឺតទាំងលហិតលហៃមកឯងទៅណាហើយចំណែកឯងវិញចាំអញស្លាប់សិនសមសួរអូម៉ាក់ចាំតែបងថាទៅភ្នំពេញបាត់នឹងអាលទៅលេងបៀតងហឹអត់កែកំណត់ទេរត់និនសាយក៏ក្អឹកឯខ្ញុំវិញក៏មិនកែកំណត់ដែរចាំបាច់សួររកខ្ញុំធ្វើអីមិនក៏មិនហៅរកកូនសំណប់របស់លោកប៉ាមកឲ្យមើលទៀតទៅប៉ាស្រឡាញ់កូនមិនស្មើសោះធ្វើឪពុកគេរវល់តែបែងចែកអញ្ចឹងណាលោកមីនៀតស្រឡាំងកាំងញ័រដៃចំប្រប់ហាឯងចង់និយាយថាម៉េចចង់និយាយថាប៉ាស្រឡាញ់តែអារដ្ឋីចំណែកខ្ញុំវិញប៉ាមិនដល់រវីរវល់ទេគេដើរទៅយកបណ្ដាំមរតកនៅក្នុងថតតុកមកបោះឲ្យឪពុកប៉ាមើលទៅសម្បត់ចែកមរតករបស់លោកប៉ាហឹបងរដ្ឋាបានក្រុមហ៊ុនក្រៅប្រទេសនៅភ្នំពេញមួយឯរតនិនវិញបានតែភោជនីយដ្ឋានមួយផុតពីនេះសន្តាគាររាងកសាលនានាហាងចំនួនផ្ទេឲ្យឈ្មោះរដ្ឋាទាំងអស់តើសមដែរឬទេលោកមីនិតប្រងើបទាំងញ័រទៅត្រើតមើលមុខកូនពៅអូឯងមិនសុខចិត្តរឿងនឹងទេបើឯងប្រាជ្ញាខ្លីគ្មានគិតគូគិតតែដើរលេងឲ្យកាន់ទ្រព្យច្រើនម្ដេចកើតឯធីគេមត់ចិត្តឆ្លាតវៃអាចគ្រប់គ្រងគេមរតកមិនឲ្យរលាយទេឥឡូវវាទៅគ្រប់គ្រងឯស្រុកខ្មោចឯនោះបាត់ទៅហើយប៉ាស្រឡាញ់កូនមានបែបមានបត់ព្រោះវាជាកូនសំណប់ឯខ្ញុំជាកូនសំអប់មែនទេខ្ញុំដឹងអស់ហើយរដ្ឋាស្លូតខ្ញុំមិនអំពុលជាមួយទេឯរដ្ឋីវិញវាចាំតែរករឿងខ្ញុំរហូតព្រោះអាងឪពុកកាន់ជើងធ្វើឲ្យខ្ញុំតលន់ខ្លាំងណាស់អ្នកណាដែលហ៊ានធ្វើឲ្យរត់និនក្តៅកាហាយវាគួរតែស្លាប់ថ្ងៃនេះខ្ញុំចង់ឲ្យប៉ាធ្វើសម្បត្តិគេមរតកសាជាថ្មីផ្ទៃរបស់រដ្ឋីឲ្យមកខ្ញុំទាំងអស់លោកមីនៀតខឹងខ្លាំងណាស់កុំហូបញ័រមាត់អាភ្លឺយូយូចង់មកសម្លុតអញទៀតយកគេអាកូនទូរយោរត់និនញាក់ស្មាសើចយ៉ាងប្រហើនមកប្រាប់ខ្ញុំអស់ហើយថារដ្ឋានឹងរដ្ឋីជាកូនប្រពន្ធមុនរបស់ប៉ាដែលស្លាប់ទៅដោយសារខ្យល់កោពេលប៉ារៀបការនឹងម៉ាក់ខ្ញុំរដ្ឋីទើបនឹងអាយុមួយឆ្នាំទេតែធីវាមានមុខមាត់ដូចម្ដាយវាបេះបិទទើបប៉ាស្រឡាញ់វាជាងគេ
ម៉ាក់តូចចិត្ត20ឆ្នាំហើយដែលលោកប៉ាតែងតែស្ដីបន្ទោសម៉ាក់ថាជាស្រីមាយាទមិនកើតមិនបានមួយចំណិតប្រពន្ធគ្រប់លក្ខរបស់លោកប៉ាទេបើចំណាប់មិនក៏ប៉ាមិនក៏ខ្មោចយកមកធ្វើប្រពន្ធវិញទៅប៉ាស្រឡាញ់រហូតដល់រធីទៀតសុទ្ធតែគំនិតដោះដាល់ដូចម្ដាយវាទំរើសវាសំបីតែម៉ាក់ក៏ប៉ាឲ្យវាត្រួតដែរយូយូប៉ាទុកកូនប្រពន្ធស្មើនឹងបាត់ជើងកូនដើមរបស់ប៉ាម៉ាក់ទ្រាំឈឺចិត្តដល់ឥឡូវចាំមើលគំនិតប៉ាដល់ពេលចែកទ្រព្យប៉ាបែងចែកមិនស្មើរបៀបនេះទៀតអ្នកណាទ្រាំបានខ្ញុំមិនរាប់រោវាជាបងរបស់ខ្ញុំទេវាជាបន្លាក្នុងកៅភ្នែករបស់ខ្ញុំតាល់តែដកចេញទើបខ្ញុំដេកស្រួលឥឡូវអស់អ្នកណាត្រួតក្បាលម៉ាក់និងខ្ញុំទៀតហើយឯប៉ាវិញបើចង់ឲ្យខ្ញុំគោរពធ្វើសម្បត្តិមរតកសារជាថ្មីម្ដងទៀតបើមិនអញ្ចឹងទេកុំថាខ្ញុំខូច